ហើយជាបឋមសូមនមស្ការក្រោយថ្វាយគង់ចំពោះកណ្ដាលគុំចាស់និងចម្រើនព្រះដល់ព្រះញាតិញោមជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី26ខែធ្នូឆ្នាំ2018ដែលត្រូវនៅថ្ងៃ400ខែមករាឆ្នាំតសម្រាប់សាស្ត្រសាស្ត្រទី2022នៅទីបរិវេណវត្តវេលវណ្ណារាមភវសីក្រោកបានកំពុងតែរៀបចំនៅទីឆាយដីពលរាយឲ្យរៀបស្មើដើម្បីរៀបចំចាក់សាបនៅពេលមុខនេះចឹងលោកបានសាស្ត្រនៅទីនេះមួយនៅទីកសនាហើយសកម្មភាពនេះបានចាប់ដីនេះតទៅថាយើងមានរលូកជាដីគឺក៏យើងហៅថាលើលើដែលអាចជួយពង្រីកដីបានស្អាតល្អជាងអត្រាអញ្ចឹងមកទៅໄຂរកបានដីចាក់ថ្មីហ្នឹងវារឹងដីចាក់ថ្មីហ្នឹងរឹងអត់ប្រឹងអត់ទៅនៅចំមុខដល់មុខតែyou
អស់ហើយអស់ហើយ